ដំណឹងល្អអូស្ត្រាលីបដិញ្ញាផ្ដាល់វ៉ាសាំងភីវីសើរចំនួន2ក្បៀស35លៀនដូដល់កម្ពុជាបងប្អូនជីទីគ្រប់របអានវ៉ាសាំងមភីវីសើរនឹងមកដល់ប្រទេសកម្ពុជានៅក្នុងពេលឆាប់ៗមួយនេះបន្ទော်ពីរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីបានជួបមន្ត្រីការបរទេសកម្ពុជានៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអូស្ត្រាលី គឺបានផ្ដោតកិច្ចសំភារនិងមិនត្រឹមតែប៉ុណ្ណោះបានប្រកាសបដិញាយចាត់ថានឹងផ្ដោតវាសាំងជាង២លានដុល្លារទៅកាន់កម្ពុជាដោយដាក់នៅក្នុងមួយដំណាក់កាលម្ដងមួយដំណាក់កាលម្ដងសម្រាប់ជាការប្រោរប្រាសនៅក្នុងកិច្ចសន្យានេះផងដែរក៏មានមន្ត្រីជាន់ខ្ពស់របស់កម្ពុជាជាច្រើននៅក្នុងកិច្ចប្រជុំនេះផងដែរ ក្រសួងក so ារបរទេសនិងសាប្រតិបត្តិការអន្តរជាតិនៅក្នុងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021នេះបានជញ្ញទៅសេចក្តីប្រកាសព័ត៌មានពីលັດតផលនាយទូរស័ណ្ឋែកផ្លូវការនៅក្នុងប្រតិភូជំនាញកម្ពុជារបស់លោកជំទាវមារីផេតរដ្ឋមន្ត្រីការបរទេសនិងជារដ្ឋមន្ត្រីកិច្ចសហការនៃរដ្ឋអូស្ត្រាលី នៅក្នុងថ្ងៃទី7ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021ដូចតទៅនៅក្នុងនោះផងដែរតាមរយៈសេចក្តីប្រកាសបានបញ្ជាក់ឲ្យដឹងថា នៅក្នុងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021លោកចន្ទឿមារីផេតលោកបានអញ្ជើញចូលរួមសំដែងការគូសម្ពោធចំពោះសម្ដេចអគ្គមាសនាប្រតិភូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិភូនៃចក្រកម្ពុជានៅក្នុងនោះផងដែរសម្ដេចបានថ្លែងអំណរអគុណចំពោះការបញ្ញាចិត្តរបស់អូស្ត្រាលីក្នុងការផ្ដល់វាសាំងវ៉ាស៊ីភីវីសើរនិងចំនួន ក្បៀស35លានដូដល់កម្ពុជាដែលវ៉ាក់សាំងចំនួន1លានដូនឹងមកដល់កម្ពុជានៅដំណាច់ឆ្នាំ2021នេះបន្ថែមពីលើនេះទៅទៀតសម្ដាយក៏បានរំលឹកឡើងវិញជាមួយនឹងការកោតសរសើរចំពោះនឹងជំនួយរបស់អូស្ត្រាលីមកកាន់កម្ពុជានៅក្នុងវិស័យជាច្រើន រំទៀងការប្រយុទ្ធប្រចាំនឹងជំងឺកូវីដផងដែរពាក់ព័ន្ធជាមួយនឹងសេចក្តីប្រកាសរបស់អាយដាមរដ្ឋមន្ត្រីប្រសុខុននៃជារដ្ឋមន្ត្រីការបរទេសនិងកិច្ចការប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាដែលបានជួបលោកជំទាវမារីផេតដែលរដ្ឋមន្ត្រីការបរទេសលោកបានជួបជាមួយនឹងរដ្ឋមន្ត្រីកិច្ចការនារីអូស្ត្រាលី នឹងបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅក្នុងព្រះរាជាណាចក្រកម្ពុជានោះដោយក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា